ជាបឋមខ្ញុំសូមជម្រាបសួរទៅដល់លោកគ្រូនិងអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំតំណាងឲ្យក្រុមទី5និងមកបកស្រាយនៅក្នុងមេរៀនអង់ទេក្រាដោយផ្នែកដោយដឹកនាំទៅដោយលោកគ្រូតូតធនជ័យនាងខ្ញុំគឺឈ្មោះហ៊ឿនលីលីងខ្ញុំមកឈ្មោះហោចាន់អ្នកស្មីខ្ញុំមកឈ្មោះនីលីហេងខ្ញុំមកឈ្មោះគឹមហាពួកយើងនឹងមកបកស្រាយនៅក្នុងលំហាត់អង់ទេក្រាដោយផ្នែកឥឡូវនេះយើងចូលមកមើលនៅក្នុងលំហាត់ទី1របស់យើងដោយលំហាត់ទី1ហ្នឹងគឺវាតម្រង់អង់ទេក្រាដោយផ្នែកដោយអង់ទេក្រាដោយផ្នែកនេះដែរគឺវាកំណត់ពី0ទៅផៃលើ2ដែលវាមាន x sin x dx ហើយបន្ទាប់មកយើងតាំងវា x ហ្នឹងគឺយើងតាំងវាដោយអុយហើយបន្ទាប់មកគឺយើងបោះវាទៅ derivative អញ្ចឹងនៅពេលដែល derivative នៃ x ហ្នឹងគឺវាស្មើនឹង1 dx ហើយចំណែកឯធាតុដែលនៅសល់គឺជាធាតុដែលខ្លាំងមិញហ្នឹងគឺខ្ញុំផ្លិតបញ្ជាក់ដោយសារតែ x ហ្នឹងគឺវាជាពហុធាវាខ្សោយជាងត្រីកោណមាត្រអញ្ចឹងនៅពេលដែលត្រីកោណមាត្រហ្នឹងវាខ្លាំងអញ្ចឹងយើងតាំងវាដោយ dv អញ្ចឹង dv dv ហ្នឹងគឺយើងតាំងវាដោយ sin x dx អញ្ចឹងនៅពេលដែលយើងឃើញប៉ុណ្ណឹងហើយគឺយើងបោះទៅអង់ទេក្រាលនៅពេលដែលអង់ទេក្រា sin x dx យើងអង់ទេក្រាហើយអង់ទេក្រា sin ហ្នឹងគឺវាចេញដកកុស x នៅពេលដែលយើងធ្វើប៉ុណ្ណឹងហើយគឺយើងចូលទៅក្នុងរូបមន្តរបស់យើងដោយរូបមន្តរបស់យើងហ្នឹងគឺវាមានអង់ទេក្រាអុយដេវេស្មើជាមួយនឹងអុយវេដកជាមួយនឹងអង់ទេក្រាវេដេអុយហើយដោយយើងឃើញប៉ុណ្ណឹងហើយគឺយើងជំនួសវាចូលយើងជំនួសវាចូលនេះអានេះគឺយើងដាក់វាទៅដានហើយអុយនេះគឺយើងរកឃើញនៅខាងលើហើយអុយហ្នឹងគឺយើងឃើញx ហើយដាក់មកវេហ្នឹងគឺយើងឃើញដកកុស x អញ្ចឹងយើងសេវាដកដកកុស x ហ្នឹងមកខាងមុខមកក៏បានដែរអញ្ចឹងតបមកវាអង់ទេក្រានៃ v d អុយអញ្ចឹង v ហ្នឹងគឺយើងឃើញដកកុស x តែដកហ្នឹងយើងយកវាទៅគុណជាមួយនឹងដកនេះវាខ្លាយទៅជាបូកវិញហើយអញ្ចឹងអាកន្លែងហ្នឹងយើងជំនួសវាចូលហើយយើងឃើញវាអង់ទេក្រានៃ dx វិញម្ដងអញ្ចឹងយើងឃើញប៉ុណ្ណឹងហើយអញ្ចឹងនៅពេលដែលយើងឃើញប៉ុណ្ណឹងហើយវាជាអង់ទេក្រាកំណត់អញ្ចឹងបើសិនជាអង់ទេក្រាកំណត់គឺយើងត្រូវកំណត់ពី0ទៅផៃលើ2អញ្ចឹងអង់ទេក្រាហ្នឹងគឺយើងជំនួសលេខចូលធម្មតានៅពេលដែលយើងជំនួសលេខចូលហើយដក x នៃកុសដក x នៃកុសជាមួយនឹងផៃលើ2ហ្នឹងកន្លែងណាដែលមាន x ហ្នឹងគឺយើងជំនួសវាដោយផៃលើ2ទាំងអស់អញ្ចឹងអានេះប្រធានរបស់យើងចម្លើយរបស់យើងដែលយើងរកឃើញហ្នឹងគឺដកជាមួយនឹងផៃលើ2ហើយកុសជាមួយនឹងផៃលើ2ហើយជាមួយមកបូកជាមួយនឹង sin ផៃលើ2ហើយដក0ហើយយើងដឹងហើយតើថា sin អាកុសនៃផៃលើ2ហ្នឹងគឺវាស្មើ0ហើយអញ្ចឹងនៅពេលដែលវា0ក៏នឹង0វា0ហើយអញ្ចឹង sin នៃផៃលើ2គឺវាស្មើ1អញ្ចឹងចម្លើយរបស់យើងគឺស្មើ1ហើយដូចនេះដែរអង់ទេក្រារបស់យើងហ្នឹងគឺផៃលើ2អង្គការពី0ទៅផៃលើ2 x sin x dx គឺវាស្មើ1អញ្ចឹងខ្ញុំមកបន្តលំហាត់ពីយកលំហាត់បន្តវិញមិត្តភក្តិខ្ញុំគឺលំហាត់ទី2ដែលអង្គការដោយផ្នែកកំណត់ពីដក1ទៅដក1នៃអឺនៃ x បូក1ក៏តែអឺសគុណដក 2x dx អញ្ចឹងយើងតាមអុយស្មើនឹង x បូក1មូលហេតុខ្ញុំតាមអុយស្មើនឹង x បូក1ដោយសារអានេះ x សគុណបូក1នេះគឺជា 8x ហើយនេះគឺជា x ផលអញ្ចឹងដោយមិត្តភក្តិខ្ញុំបញ្យល់តាមពីដើមលំហាត់អញ្ចឹង px មួយ x ផលគឺ px ខ្សោយហើយចំណែក x ផលគឺខ្លាំងអញ្ចឹងអាណាដែលខ្លាំងគឺយើងតាមវាជា dv តែពេលអាណាដែលខ្សោយយើងតាមវាជាអុយអញ្ចឹងដោយ x បូក1នេះអញ្ចឹងវាខ្សោយអញ្ចឹងខ្ញុំតាមវាជាអុយ
ចឹងអុយស្មើនឹង x + 1នាំឲ្យ d អុយស្មើនឹង1 dx ទីសាណាគេក៏ d ទៅ3ទៅ x នេះ d ទៅ3បាន1 1 d ទៅ3បាន0អញ្ចឹង d អុយស្មើនឹង1 dx តោះមក d v ស្មើនឹង e សមដក 2x dx នាំឲ្យ v ស្មើនឹង t កណ្ដាលដក 2x dx អញ្ចឹងខ្ញុំបោះ d ខ្ញុំបោះឲ្យ d នេះបោះមកវាស្មើនឹង t កណ្ដាលអង្គតេកាទៅវាបានហើយសម្រាប់ 2x តែ x ដែលនាំឲ្យ v ស្មើនឹង -1 ឬ2ទៅក៏យើងទៅសេះដកទៅខាងក្រោមនេះក៏បានសេះកចំកណ្ដាលនេះក៏បានដែរតែហាមទៅសេះវានេះខុសពីកន្លែងហ្នឹងអាចនឹងខុសអញ្ចឹងស្មើនឹង1នៅលើឲ្យ -2 គុណនឹង e សម្រាប់ 2x ដល់ពេលចំណោយយើងស្មើនឹង -e សម្រាប់ 2x នៅលើ2ហើយបន្ទាប់មកអង្គតេកា e សម្រាប់ ax នេះនៅលើនេះអើសេកុនអាអេចស្មើនឹងអើសេកុនអាអេចនៅលើអាឬក៏អានេះខ្ញុំសរសេរកាត់បាទសរសេរពេញវាស្មើនឹង1នៅលើអាគុណនឹងអើសេកុនអាអេចអូខេអញ្ចឹងយើងបន្តចំណោយយើងតាមលើប្រមុនអញ្ចឹងអង្គតេកាឡាអុយដេវេស្មើនឹងអុយវេដោះនឹងអង្គតេកាឡាវេដេអុយអញ្ចឹងអានេះដូចនឹងប្រធានណាមទេយើងសរសេរប្រធានណាមមកវិញមកសំខាន់ថ្ងៃនេះអុយវេអុយអុយយើងនេះ x + 1ទៅពេលវេយើងយើងរកឃើញដកអឺសេកុនដក 2x នៅលើ2ហើយយើងកំណត់វាពីដក1ទៅដក1តោះមកបូកកន្លែងនេះបូកទៅសាអីកន្លែងនេះដកទេតែតែពេលខ្ញុំប៉ះមួយដកនេះទៅសាវ៉េយើងស្មើពន្យាវ៉េដែរអុយអញ្ចឹងអានេះវ៉េវ៉េយើងដកនេះប៉ះទៅវាចេញបូកអញ្ចឹងបូកនឹងអង្គតេកាដាកំណត់ពីដក1ទៅដក1នៃអឺសេកុនដក 2x នៅលើឲ្យ2ហើយនេះគុណនឹង1ទៅសាវ៉េនៃ1ទៅទេទេនៃអុយយើង1អញ្ចឹងខ្ញុំសរសេរអត់សរសេរទេដាក់ dx យកមកអញ្ចឹងតោះមកយើងអានទេកដាលនេះអានេះទុកនៅដដែលទេហើយយើងអានទេកដាលនេះមកវាបានបាននេះបានប៉ុណ្ណេះដូចខ្ញុំប្រាប់ទៅប្រមូលនេះអានដើមលើអញ្ចឹងអញ្ចឹងអានទេកដាលមកវាបានប៉ុណ្ណេះបានប៉ុណ្ណឹងហើយមូលហេតុនេះបងខ្ញុំដាក់វាចូលទាំងអស់គ្នាដោយសារវាកំណត់ដូចគ្នាវាកំណត់ពីដក1ទៅដក1ដូចគ្នាអញ្ចឹងយើងដាក់វាចូលមួយគ្នាតោះមកយើងចាប់ដើមចំនួនចំនួនពីលើចូលមកក្រោមអញ្ចឹងយើងចំនួនមក1ចំនួនចោល x អញ្ចឹងវាបាន1បូកនឹង1កតានឹង e សេកុនដកចកតានឹងដក e សេកុនដក2ដល់ឡៃនេះ x ចំនួន1ទៅគុណបានដក2ដែរនៅលើឲ្យ2អញ្ចឹងដកនឹង e សេកុនដក2នៅលើ4នេះដកដដែលអានេះ x ហ្នឹងចំនួនទៅ1គុណដដែលទេអញ្ចឹងដកឲ្យ0ដល់ឡៃនេះខ្ញុំសេះ0ញ៉ាំហ្មងដោយសារម្ដុំនេះគឺ0ស្រាប់ដោយសារយើងចំនួនដក1ចូលចូលដក1ចូលទៅដក1បូក1ស្មើ0អញ្ចឹង0គុណនឹងម្ដុំនេះវា0ហើយអញ្ចឹងខ្ញុំចំនួនចូលមកឡើយនេះមួយទៀតវាស្មើនឹងដកអឺស្វ័យគុណ2នៅលើឲ្យ4អញ្ចឹងចំនួនឡើយនេះដក1ចំនួនចូលទៅបានបូកអញ្ចឹងបានប៉ុណ្នេះតោះមកយើងចាប់តាមបូកបូកហើយយើងគុណវាបញ្ចូលអញ្ចឹងឥឡូវខ្ញុំបូកហើយវាបាន2គុណបញ្ចូលមកនេះសម្រួលចោលនៅសល់ដកអឺសម្រាប់ដក2ដកនឹងអឺសគុនដក2នៅលើ4ដូចសារឥឡូវនេះខ្ញុំមិនតន់ធ្វើអីវាទេខ្ញុំដាក់វាមកវិញសិនហើយឥឡូវនេះគុនដកបញ្ចូលទៅបានបូកអូខេអញ្ចឹងមកដល់ចំខាងក្រោមនេះខ្ញុំបានចម្លើយមកនេះដូចសារខ្ញុំតម្រូវភាគបែងអានេះវាអឺសគុនដក2ដូចគ្នាហើយសញ្ញាដកដូចគ្នាទៀតអញ្ចឹងខ្ញុំតម្រូវភាគបែងអានេះភាគបែង1អានេះភាគបែង4តម្រូវភាគបែងទៅអានេះវាបាន4អានេះខ្ញុំគិតក្រៅហើយណាបាន4 4ដក4 1ដក1វាបានដក5ហើយអឺសគុនដក2ដដែលហើយនៅលើភាគបែង4នៅលើ4ហើយបូកនឹង e សេកុន2លើ4អញ្ចឹងបានប៉ុណ្ណឹងតោះមកថ្ងៃនេះជាចំណោយចង់បញ្ចប់របស់យើងហើយគឺដក5នៅលើ e សេកុននៅលើ4 e សេកុន2ភាសាខ្ញុំបែកអានេះ
អឺសគុណដក2វាស្មើនឹង1នៅលើអឺសគុណ2អញ្ចឹងខ្ញុំបំបែកវាមកបានប៉ុណ្នេះហើយបូកនៅអឺសគុណ2លើ4តដែរតោះមកខ្ញុំតម្រូវភាគបែងវាខ្ញុំចង់ឲ្យវាឃើញស្អាតខ្ញុំតម្រូវភាគខ្ញុំតម្រូវភាគបែងវាអញ្ចឹងតម្រូវទៅអានេះវាមាន4អឺសគុណ2នេះវា4អញ្ចឹងវាខ្វះអឺសគុណ2តែពេលយើងគុណបន្ថែមនេះទៅវាបានអឺសគុណ2គុណនឹងអឺសគុណ2អញ្ចឹងដូចលើប្រមុនដែលយើងរៀនតាំងពីថ្នាក់ទី7ទី8មកអញ្ចឹងអាសគុណ m គុណនឹងអាសគុណ n វាស្មើនឹងអាសគុណ n បូក m អញ្ចឹងអានេះវាបូកសគុណវាបូកចុះគ្នាទៅវាបានអឺសគុណ4ដក5ខ្ញុំសរសេរដកនេះមកខាងក្រោយវិញហើយពាក្យបែងយើងនៅលើ4អឺសគុណ2អញ្ចឹងដូចនេះចំណុចរបស់យើងខាងទីកាលាកំណត់ពី1ដក1ទៅដល់1នៃ x សគុណនៃ x បូក1កតានឹងអឺសគុណដក 2x dx ស្មើនឹងអឺសគុណ4ដក5នៅលើឲ្យ4អឺសគុណ2ហើយឥឡូវនេះយកខ្ញុំមកតបន្តលំហាត់ពីពួកម៉ាក់ខ្ញុំដែលជាលំហាត់ទី3នៃអង្គទេក្រាលដោយផ្នែកដោយយើងសង្កេតឃើញថាប្រធានខាងលើនេះគឺជាអង្គទេក្រាលដោយរៀងមិនកំណត់ដូច្នេះយើងមើលទៅអង្គទេក្រាលមាន 5x ln x ហើយនឹង dx ដែលយើងដឹងថាlan x ហ្នឹងគឺជានេះអនុគមផ្សាយដែលយើងបានមើលទៅលក្ខខណ្ឌដំបងគេទាំងអស់ហ្នឹងដោយ lan x គឺជាអនុគមផ្សាយដូច្នេះយើងតាំងវាជាអុយអុយស្មើនឹង lan x បន្ទាប់មកយើង d របែវាដោយ d អុយស្មើនឹង1លើ x dx បន្ទាប់មកយើងនៅសល់ 5x អញ្ចឹងយើងអាចតាំងវាជា d វេដោយ d វេស្មើនឹង 5x dx បន្ទាប់មកយើងបោះ d ទៅបានជាអង្គទេក្រាលដូច្នេះ v ស្មើនឹងអង្គទេក្រាល 5x dx តែយើងអង្គទេក្រាលវាមកស្មើនឹង v 5x ការ៉េលើ2បន្ទាប់មកយើងធ្វើតាមរូបមន្តយើងធម្មតាដោយតាមរូបមន្តអង្គទេក្រាល oy dv ស្មើនឹង oy v ដកអង្គទេក្រាល v doy ដោយយើងបាននោះអង្គទេក្រាល 5x ln x និង dx ស្មើនឹង ln x គុណនឹង 5x ការ៉េលើ2ដកនឹងអង្គទេក្រាល 5x ការ៉េលើ2គុណនឹង1លើ x dx ដោយយើងគុណ ln គុណ ln ចោលជាមួយនឹង 5x ការ៉េលើ2យើងបាន 5x ការ៉េ5x ការ៉េ ln x លើ2បន្ទាប់មកយើង d រវេ 5x ការ៉េ5x ការ៉េលើ2គុណនឹង1លើ dx យើងអាចសម្រួលគ្នាបានជាមួយនឹង x ដូច្នេះយើងបានអង្គទេក្រាល 5x លើ2 dx បន្ទាប់មក5x ការ៉េ ln x លើ2វានៅដដែលអញ្ចឹងយើងទៅសេមកវិញដល់យើងធ្វើអង្គទេក្រាល 5x ការ៉េលើ2 dx ហ្នឹងនេះមើលតាមរូបមន្តខាងលើដែល x សេកុណ n ស្មើនឹង x សេកុណ n + 1លើ n + 1ដូច្នេះយើងបាន 5x ការ៉េលើ4អញ្ចឹងចម្លើយវាចេញមកគឺ 5x ការ៉េ ln x លើ2ដល់នឹង 5x ការ៉េលើ4បូក c c ជារបស់ r យើងដាក់ c នេះដោយសារវាជាអង្គទេក្រាលរៀងមិនកំណត់អញ្ចឹងមកយើងដាក់ c នេះដូចនេះចម្លើយវាអង្គទេក្រាល 5x ln x dx ស្មើនឹង 5x ការ៉េ ln x លើ2ដល់នឹង 5x ការ៉េលើ4បូក c ហើយ c ជារបស់ r ជាចំបញ្ចប់ក្នុងវីដេអូនេះខ្ញុំសូមអរគុណទៅដល់អ្នកទាំងអស់គ្នាដែលបានចំណាយពេលមើលវីដេអូមួយនេះរហូតដល់ចប់